បន្តស្ដាប់កិច្ចសន្ទនារវាងខ្ញុំនិងលោកដោមណារិនដែលជាមន្ត្រីរាជរដ្ឋាភិបាលក្រសួងអប់រំជាតិនាយកដ្ឋានស្រាវជ្រាវវិទ្យាសាស្ត្រនៅទីក្រុងភ្នំពេញបានកិច្ចសន្ទនាមួយនេះគឺថានិយាយអំពីប្រព័ន្ធប្រធានកម្មបំសិតព្រះពុទ្ធសាសនាខ្មែរបាទការពិតកិច្ចសន្ទនានេះគឺថាបានបង្ហាញនៅទស្សនៈថ្មីថ្មីដែលលោកដែលលោកដោមណរិនបានលាតដាងក្រោយអំពីលោកបានយល់យ៉ាងច្បាស់នៅប្រព័ន្ធប្រធាននិងកម្មលោកបានវែកញែកបង្ហាញឲ្យឃើញនៅការប្រែប្រួលមួយយ៉ាងធំនៅក្នុងខ្លួនលោកធ្វើឲ្យលោករកឃើញនៅដំណោះស្រាយចំណល់មួយចំនួនដែលអ្នកពុទ្ធសាសនាខ្មែររួមទាំងរូបលោកធ្លាប់មានសំណួរនោះតាំងពីយូរមកហើយប៉ុន្តែនៅពេលនេះសំណួរទាំងអស់នោះនឹងត្រូវនឹងបានបកស្រាយយ៉ាងច្បាស់លាស់នៅក្នុងកិច្ចសន្ទនានេះហើយលោកយល់ថាប្រព័ន្ធប្រធាននកម្មដែលរូបខ្ញុំបានបញ្ចូលពន្យល់នៅក្នុងអត្ថបទនៃវិជាតរដឹងសកលកន្លងមកនេះនឹងបានកែប្រែព្រះពុទ្ធសាសនាខ្មែរពីបែបប្រពៃណីទៅជាព្រះពុទ្ធសាសនាបែបវិទ្យាសាស្ត្រនេះតាមពាក្យរបស់លោកផ្ទាល់ហើយលោកមានបំណងនឹងជួយព្រះពុទ្ធសាសនាខ្មែរយើងទៅអនាគតលោកមានបំណងនឹងបន្សុតព្រះពុទ្ធសាសនាខ្មែរយើងឲ្យកាន់តែមានលក្ខណៈល្អស្អាតផូរផង់បាទហើយសូមដូច្នេះសូមលោកអ្នកបន្តស្ដាប់នៅការសន្ទនាជាក់ស្ដែងដូចតទៅដើមនោះដល់ពងវិញវាពងវិញរហូតមករហូតមកដល់ជើងនឹងវិញរហូតទៅណាប្រហែលជាចឹងបាទហើយដល់ឥឡូវយើងបានអាកលឹះនឹងមួយគ្រាន់តែបានកលឹះនឹងមួយភ្លាមគឺថាអពពន់ពុទ្ធសាសនាយើងនឹងប្រែមកប្រែបាទហើយដោយបងនិយាយខាងដើមអញ្ចឹងគឺថាឥឡូវហ្នឹងចង់ទៅសមាធិងាយគ្រាន់តែទៅតាំងខ្លួនជាប្រធានតែមួយគត់នៅក្នុងខ្លួនណាឲ្យទៅคลายទៅជាប្រធានតែមួយគត់អាអ្នកឈោពីក្រោយហ្នឹងគឺយើងទៅដល់កន្លែងហ្នឹងបណ្ដោយបាទដល់សមាធិភ្លាមបាទបាទហើយសមាធិដែលបែបជួបហ្នឹងគឺស្ងប់ស្ងាត់ល្អជាងសមាធិដែលយើងប្រមូលអារម្មណ៍បណ្ឌិតដង្ហើបណ្ឌិតចង់ចំមុខហ្នឹងលោកគ្រូបាទបាទគឺវា
ស្ងប់ល្អហ្មងបាទបាទហើយបំណងខ្ញុំមួយទៀតដោយសារខ្ញុំពីដើមខ្ញុំមានតំណែងតំណងគ្រូខ្ញុំមួយដែលគាត់បង្រៀនអភិធម្មខ្ញុំគាត់ជាចារអធិការវត្តពិសុទ្ធមគ្គខេត្តសៀមរាបបាទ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 ហើយខ្ញុំមានបំណងថាខ្ញុំនឹងយកអ្វីដែលខ្ញុំទទួលបានពីគ្រូទៅប្រឹក្សាជាមួយលោកម្ចាស់ដើម្បីខ្ញុំផ្សព្វផ្សាយកន្លឹះប្រធាននឹងកម្មនឹងចូលទៅក្នុងពុទ្ធសាសនាពីព្រោះនៅក្នុងវត្តនោះគេកំពុងតែបង្រៀនអភិធម្មផងសមាធិផងវិន័យផងបាទបាទបាទហើយវត្តហ្នឹងគឺជាវត្តកាន់វិន័យលោកអត់កាន់លុយកាន់អីទេបាទអត់ឲ្យប្រើទូរស័ព្ទទេគឺថាវិន័យល្អណាស់ហើយលោកចៅអធិការហ្នឹងគឺលោកស្រឡាញ់រាប់អានខ្ញុំដូចជាប្អូនរបស់លោកអញ្ចឹងបាទបាទហើយលោកចង់ឲ្យតែខ្ញុំហ្នឹងចូលទៅជួយតែខ្ញុំកាលសម័យនោះខ្ញុំមិនដឹងមានអីទៅជួយពួកខ្ញុំល្ងិតងងដែរបាទបាទតែឥឡូវហ្នឹងខ្ញុំបានពន្លឺពីលោកគ្រូហ្នឹងខ្ញុំចង់ទៅវិភាសាជាមួយលោកហើយយើងនឹងផ្សព្វផ្សាយបច្ចេកទេសហ្នឹងចូលទៅក្នុងកម្មវិធីវិបស្សនាក៏បានកម្មវិធីអភិធម្មក៏បានគឺមានន័យថាហើយពាក្យអភិធម្មឲ្យទៅជាប្រធាននឹងកម្មដើម្បីឲ្យពួកគេនឹងមានកម្លឹះណាលោកគ្រូបាទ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 នឹងគឺម្ដងទី2របស់ខ្ញុំម្ដងទី1ហ្នឹងគឺខ្ញុំពង្រឹងក្រុមទូចរបស់ខ្ញុំហ្នឹងឲ្យទៅជាសកម្មផ្នែកចំណេះដឹងហើយចំពោះខ្ញុំផ្ទាល់ខ្ញុំចង់ងាកម្នាក់ឯងខ្ញុំចង់ងាកទៅចាប់ជួយកិច្ចការហ្នឹងមួយទៀតបាទបាទអានេះជាចំណុចមួយគឺថារំជួយខ្លាំងអានឹងកណាធ្វើអានឹងបានគឺរំជួយខាងទ្រឹស្ដីពុទ្ធសាសនានៅស្រុកខ្មែរយើងខ្លាំងមែនតើឥឡូវខ្ញុំតន់ខ្ញុំនឹកឃើញនៃមួយដែលខ្ញុំរកឃើញនៅក្នុងអភិធម្មនេះគេលំអិតណាស់ណាចិត្តណាស់ចិត្តគេបំបែកចិត្តបានច្រើនណាស់ច្រើនណាស់បំបែកដល់121ចិត្តបាទបាទ121ចិត្តខ្ញុំចាំទាំងអស់លោកគ្រូរៀន121ចិត្តហ្នឹងខ្ញុំចាំទាំងអស់វ៉ាវប៉ុន្តែវាអត់ធ្លុះបាទអាបំបែកហ្នឹងល្អណាស់កាលណាបំបែកបានល្អអញ្ចឹងហើយនេះយើងស្គាល់យើងស្គាល់ចិត្តហ្នឹងដល់យើងស្គាល់ចិត្តយើងទៅឈរមើលថែមទៀតថែមអាពាក្យឈរមើលហ្នឹងថែមទៀតអស់ចាមកបាទបាទបាទអស់ដងគឺថាយើងបំបែកចិត្តបានហើយយើងនៅក្នុងចិត្តហ្នឹងណាបំបែកចិត្តហើយយើងនៅក្នុងចិត្តហ្នឹងដល់អញ្ចឹងទៅវាបកកើតរឿងបន្តវាអត់ចេញផុតតែឥឡូវយើងចេះបំបែកចិត្តយើងស្គាល់ចិត្តហើយយើងទៅជាមនុស្សមើលចិត្តហ្នឹងទៀតអូអាហ្នឹងគឺថាបំបែកដោយគ្រាប់បែកផ្ទុះយ៉ាងហ្នឹងបាទចាំតែម្ដងបាទបាទគ្រូបាទបាទនេះហើយហើយនៅក្នុងកលិះអភិធម្មហ្នឹងយើងចែកចិត្តដែលគេហៅថាពួកចិត្តខ្ពស់លោកគ្រូពួកចិត្តខ្ពស់ហ្នឹងគឺគេរាប់ចាប់ពីរូបព្រំ16ជាន់អរូបព្រំ4ជាន់បាទនៅក្នុងអរូបព្រំ4ជាន់ហ្នឹងគឺគេនិយាយអំពីលោកដែលបានឈានទី1ហៅថាអាកាសាណាញ់អាកាសានញ្ចាឈានហ្នឹងគឺឈានយកអាកាសជាកសិណបានន័យថាដោយទ្រឹស្ដីលោកគ្រូបង្រៀនខ្ញុំហ្នឹងគឺចិត្តហ្នឹងទទេស្អាតងាកទៅរកអាកាសទទេតែម្ដងអូបាទហើយបាទងាកទៅអាកាសទទេម្ដងអាហ្នឹងគេហៅថាឈានទី1របស់អរូបព្រំដល់ទី2គឺគេហៅថាវិញ្ញាណនញ្ចាយតនៈវិញ្ញាណនញ្ចាយតនៈគឺគេយកវិញ្ញាណហ្នឹងទៅពិនិត្យមើលអ
ំពីអភិបតទេនឹងដែរអូហើយទី3បាទហើយទី3គឺគេប្រើអកញ្ញាយតនៈបាទហើយទី4នេវសញ្ញានេសញ្ញាយតនៈហើយពួកនោះឯងពេលណាដែលបានសម្រេចឈានហើយពេលគេស្លាប់បានន័យថារូបរាងកាយគេនឹងគេហៅថាទៅជាអ្នកវកលាបៈអ្នកវកលាបៈប្រែមកថាកលាបៈរូបថ្មីកលាបៈរូបថ្មីបាទឬក៏យើងអាចថាកលាបៈហ្នឹងជា energy ដែរប៉ុន្តែជាប្រភេទ energy ដែលមិនទាន់ស្អាតបរិសុទ្ធដោយវានៅជាប់តណ្ហាបាទដែលនៅដែលជាប់នៅតណ្ហាពីព្រោះក្នុងកសិណហ្នឹងពួកគេមានបំណងបានន័យថាគេធ្វើកសិណក្នុងគេហៅខ្មែរយើងក៏លោកហៅថាឈានបាទឈានហ្នឹងគឺមានឈានទី1ហៅថាបឋមឈានឈានទី2តតយឈានទុតិយឈានឈានទី3តតយឈានទី4ចតុតឈានឈានទី5មជ្ឈឈានហ្នឹងគឺសិតតែមានគេហៅថាការតាំងអារម្មណ៍ដោយប្រើសេចក្តីប្រាថ្នាបាទកាលណាមានសេចក្តីប្រាថ្នាបានន័យថាវាជាប់នៅបំណងកាលណាជាប់នៅបំណងគឺយើងអត់បានថ្វាយអ្វីដែលយើងមានហ្នឹងទៅដល់ធម្មជាតិប្រពុតអស់ហើយដោយលោកគ្រូបរៀនអញ្ចឹងបាទកាលណាយើងថ្វាយអ្វីដែលយើងមានដល់ធម្មជាតិប្រពុតអស់បានន័យយើងអត់មានប្រាថ្នាទេបាទតែអត់មានប្រាថ្នាយើងអត់មានតណ្ហាទេតណ្ហាអត់មានតណ្ហាវាទៅជាភាពបរិសុទ្ធតែខាងអរូបព្រំ4នោះគឺគេមានណងគឺអាកាសានញ្ញាក្តីនេវសញ្ញាក្តីអកញ្ញាយតនៈក្តីនេវសញ្ញានេសញ្ញាយតនៈសត្វតែមានបំណងបំណងអញទៅនៅនេះអញទៅនៅនេះអញទៅនៅនេះបាទចឹងណាលោកគ្រូបាទដល់អញ្ចឹងទៅខ្ញុំទឹកយល់ឥឡូវទេលោកគ្រូខ្ញុំរៀនយូរហើយហ្នឹងប៉ុន្តែខ្ញុំទឹកយល់ពេលដែលលោកគ្រូបង្រៀនពេលយើងថ្វាយឲ្យអស់ទៅដល់ធម្មជាតិប្រពុតគឺយើងនៅទទេបានន័យថាទទេខ្ញុំយល់នៅពេលដែលលោកគ្រូសន្និបាតពេញនឹងទទេណាបាទនៅក្នុងពុទ្ធសាសនាយើងមានសម្ដែងពេញដោយអវ័យអវ័យទទេក៏ដោយអវ័យអវ័យអូត្រូវមានគ្នាបាទពុទ្ធសាសនាយើងច្បាស់ណាស់ឡើយណាលោកគ្រូមនាលវិខោទាំងឡាយអ្នកទាំងឡាយដឹងទេវត្ថុទាំងឡាយពេញក៏ដោយអវ័យអវ័យទទេក៏ដោយអវ័យអវ័យហើយលោកបញ្យលយកក្អមមួយមកចាក់ទឹកចេញហើយលោកសួរយកសួរថាក្នុងក្អមមានអីក្នុងក្អមហ្នឹងលោកឆ្លើយថាអត់មនាលអ្នកទាំងឡាយក្អមមិនពេញដោយទឹកតែវាពេញដោយខ្យល់បាទត្រឹមត្រូវណាស់បាទហើយបានលោកបញ្យលទៀតលោកបញ្យលថាតែអ្នកទាំងឡាយមើលទៅថាក្នុងក្អមហ្នឹងមានទៀតភ្លើងអត់ក្អមដែលចាក់ទឹកមិញមានទៀតភ្លើងអត់ថាបើសិនជាមើលឲ្យជ្រៅទៅមានពីព្រោះបើសិនជាគ្មានភ្លើងក្អមនេះមិនអាចមានរូបមកទេសួរទៀតទៅក្អមហ្នឹងមានធាតុដីមានធាតុទឹកអត់ថាមានបើមិនមានទឹកទេមិនអាចផ្សំជាមួយដីហ្នឹងធ្វើក្អមបានទេបាទត្រឹមត្រូវហើយចុះភ្លើងហ្នឹងកើតមកពីណាភ្លើងហ្នឹងកើតដោយអស់នឹងកើតមកពីណាកើតមករុក្ខជាតិរុក្ខជាតិនឹងកើតមកពីណាសត្វតែមានប្រភពដើមមកវាដែលលោកគ្រូបញ្យលខ្ញុំថាវាមកពី energy ដើមបាទខ្ញុំថាបាទដល់អញ្ចឹងទៅលោកបញ្យលភាពពេញនឹងទទេរហូតប្រាប់ថាបើអ្នកទាំងឡាយឲ្យអ្នកស្មូនក្អមនឹងខ្លាយជាម៉ែឪគេវិញភ្លើងនឹងខ្លាយទៅជាព្រះអាទិត្យវិញដីនឹងទៅជាផែនដីទឹកទៅជាទន្លេស្ទឹងវិញ
តើអ្នកទាំងឡាយឃើញមានក្អមណាឬទេគឺដោយទ្រឹស្ដីដែលលោកគ្រូថាភាពទទេគឺជាមាសហើយយើងផលិតចេញមកខ្សែកខ្សែដៃខ្សែនីឡកាអីសុទ្ធតែមាសប៉ុន្តែទីបំផុតវាមានប្រភពដើមពីមាសបាទអញ្ចឹងនៅក្នុងទ្រឹស្ដីហ្នឹងគឺលោកបញ្យលពេញនឹងទទេហ្នឹងខ្ញុំរៀនយូរហើយតែអត់យល់ទើបតែស្ដាប់ទ្រឹស្ដីលោកគ្រូចូលទៅទើបយល់ថាវាពេញដោយអ្វីអ្វីហើយទទេក៏ទទេដោយអ្វីអ្វីដែរបាទបាទបាទខ្ញុំសូមជូនចំណុចទៀតដើម្បីឲ្យបាទបងច្បាស់គេពន្យល់ថាពេញនឹងទៅទេនឹងដោយប្រើអដែងក្របពោអានឹងគឺថាល្អមែនតើក្របពោបាទក្របពោបាទក្របពោហ្នឹងបាទបាទបាទឥឡូវមានភាសាចុះបាទបាទក្របពោហ្នឹងមានន័យថាម៉េចក្របពោមួយក្របហ្នឹងក្របពោមួយក្របហ្នឹងទូចបញ្ចុងចកើទេប៉ុន្តែបើសិនជាគេយកវាទៅដាក់ដាំវាคล้ายទៅជាដើមឈើក៏ប៉ុណ្ណាណីបាទបាទបាទធំហើយមានផ្លែមានផ្កាអ៊ីវពេញទឹកពេញដីប៉ុន្តែឥឡូវហ្នឹងគេយកក្របពោដដែលហ្នឹងយកមកបកណាបកស្ទាប់មួយទៅស្ទាប់មួយស្ទាប់មួយស្ទាប់មួយស្អាប់ទៅដល់ចុងមកចប់គឺអត់មានស្អីទាំងអស់ទៅទេអាទៅទេហ្នឹងដេញវាคล้ายទៅជាហាប់ដើមប៉ុណ្ណាណីនោះប៉ុន្តែដើមប៉ុណ្ណាណីនេះស្មើនឹងអាក្រក់អាទទេនេះនិយាយបាទអានឹងភាសាហ្នឹងល្អមែនតើគេពយល់ហ្នឹងបាទនេះគឺជាខ្ញុំក៏រៀនដែរលោកគ្រូកន្លែងហ្នឹងប៉ុន្តែមិនថ្មីដោយលោកគ្រូបញ្យលខ្ញុំទេគេពយល់អញ្ចឹងវិញព្រះពុទ្ធថាមនាលអនន្តតើអនន្តដឹងទេដើមពោដែលនៅមុខកត់អនន្តហ្នឹងមានអាយុប្រមាណហើយតែអាយុ4ឆ្នាំហើយតើពីមុនហ្នឹងដើមពោហ្នឹងមានទេថាអត់មានទេបើអត់មានទេតើពោហ្នឹងមកពីណាអូល្អមែនតើល្អណាបាទសួរមកពីណាថាពោហ្នឹងមកពីក្របពោបាទហើយបើក្របពោហ្នឹងអាចចេញជាដើមពោបានថាក្នុងក្របពោហ្នឹងមានអ្វីដូចយើងឃើញហ្នឹងទេថាតាល់តែវាមានទៅវាចេញមកដែលយើងឃើញហ្នឹងអូហើយបានលោកបានបានលោកសួរតទៅទៀតបើសិនជាដើមពោនេះបាត់ទៅណាតើអ្នកទាំងឡាយថាដើមពោនឹងវាយ៉ាងម៉េចបានអនន្តឆ្លើយថាដើមពោនឹងវាស្លាប់វាបាត់ហើយបានប្រពន្ធឆ្លើយថាវាមិនស្លាប់ទេស្លាប់នោះគឺគ្រាន់តែជាការសន្មតបាទតែបើវាស្លាប់អញ្ចឹងអ្នកទាំងអស់គ្នាយល់ថាអ្វីដែលមានហើយទៅជាទទេឬក៏វត្ថុដែលមានហើយទៅជាគ្មានកើតដែរឬអ្នកទាំងឡាយចូលគិតមើលបានប្រពន្ធបញ្យល់ឡើងថាវត្ថុណាដែលវាមានហើយវាមិនបាត់តាទេប៉ុន្តែវាប្រែប្រួលថ្មីទៅជាវត្ថុធាតុថ្មីដែលយើងសន្មតថាស្លាប់នោះឯងតាមត្រូវបានបាទអញ្ចឹងហើយនៅក្នុងដើមពោហ្នឹងពុទ្ធសាសនាយើងក៏បញ្យល់ដែរលោកគ្រូប៉ុន្តែมันបញ្យល់ល្អិតដោយលោកគ្រូបញ្យល់បែបលោកគ្រូបកខ្ទឹមមិញហ្នឹងគឺយល់ច្បាស់ជាងបាទបាទពួកខ្ញុំរៀនជាក្នុងពុទ្ធសាសនានិយាយទៅខ្ញុំមាន background ស្រាវជ្រាវច្រើនដែរប៉ុន្តែខ្ញុំវាអត់ខ្វះលោកគ្រូវាអត់បាកន្លែងដូចថាបើក្នុងភាសាខ្មែរយើងហៅថាជាប់លហុងណាប៉ះតោះចេញជាប់អញ្ចឹងមកបានវាទទួលស្គាល់យកការពិតហ្នឹងបាទបាទបាទតាមពិតទៅបើយើងខ្ញុំនិយាយអំពីប្រវត្តិសាសនាប្រវត្តិដើមនៃសាសនាទាំងអស់គឺថាហិណ្ឌូហ្នឹងឯងសាសនាហិណ្ឌូហ្នឹងឯងចាស់ជាងគេ
ហើយវាមានហើយដល់ហិណ្ឌូនឹងចេញមកបានចេញអាវេដាន់តានឹងមកវេដាន់តានឹងសប្តាហ៍ថ្ងៃនឹងល្បីនៅអឺរ៉ុបខ្លាំងណាស់បាទល្បីទៅកើតជាប្រព័ន្ធថ្មីមួយគេហៅ spirituality ហ្នឹងគឺប្រព័ន្ធហ្នឹងចេញពីវេដាន់តាហ្នឹងឯងហើយវេដាន់តាហ្នឹងចូលទៅក្នុង Christianity ទៅក្នុងយេស៊ូគ្រីស្ទក៏វេដាន់តាហ្នឹងដែរចូលទៅសាសនាអ៊ីស្លាមហ្នឹងក៏វេដាន់តាហ្នឹងដែរចូលមកពុទ្ធសាសនាក៏វេដាន់តាហ្នឹងដែរចូលទៅសាសនាស៊ីនតូអីអញ្ចឹងបានណាយើងរៀននេះគឺថាចូលទៅអាប្រភពដើមហ្មងបាទហើយទៅដល់អាកន្លែងប្រភពដើមហ្នឹងបានយើងដឹងថាសាសនាដែលយើងកំពុងកាន់សប្តាហ៍ថ្ងៃវាคลายតិចដល់ដល់คลายតិចហ្នឹងចុះមើលហុចបន្តគ្នានោះមួយចំនួនទៅមួយចំនួនហុចបន្តគ្នាហើយអាអ្នកបកប្រែហ្នឹងក៏បកប្រែដែរបកប្រែទៅយើងរកពាក្យពេចន៍មិនបានយើងធ្វើពាក្យពេចន៍នឹងរៀបរយទៅវាคลายនៃคลายនៃដើមបានคลายនៃដើមទៅយើងណែដេញអ្នករៀនចុងក្រោយនេះវាច្បោកច្បល់បាទវាច្បោកច្បល់បាទវាច្បោកច្បល់បាទដោយសារការហុចបន្តគ្នាជាច្រើនចំនួនអាហ្នឹងមួយទី2ដោយសារការបកប្រែអាពេលបកប្រែពីភាសាបាលីចូលមកភាសាខ្មែរអាហ្នឹងឯងដេញមនុស្សខ្មែរយកខួរក្បាលខ្មែរយកអីខ្មែរហ្នឹងទៅមើលអាពិភពសកលដល់អញ្ចឹងវាចូលមកក្នុងពុំខ្មែរនេះដល់ចូលមកក្នុងពុំខ្មែរវាចង្អៀតមកជាន់ទៀតហើយដូច្នេះបាទថនហ្នឹងឯងនេះហើយឥឡូវនេះខ្ញុំនាំអាបដូលពីដើមមកមកអាដើមកំណើតវាដល់តែយើងយកអាដើមកំណើតយកមកពង្រៀននេះយើងក្លែកមើលអាការបដិបត្តិរបស់យើងនេះដូច្នេះធ្វើឲ្យការបដិបត្តិនេះកាន់តែបរិសុទ្ធឡើងបាទកាន់តែបរិសុទ្ធឡើងណាឧទាហរណ៍ដូចជាការបដិបត្តិសមាធិវិបស្សនាអញ្ចឹងពេលដែលខ្ញុំចេញពីសមាធិវិបស្សនាភ្លាមខ្ញុំវិញទៅព្រោះវាបំបែករវាងចិត្តហើយនឹងអាអ្នកដឹងនឹងវាអត់ច្បាស់ហើយដេញសតិដឹងហើយនឹងចិត្តនឹងវាបំបែកអត់ច្បាស់ដល់អញ្ចឹងខ្ញុំវិញអញ្ចឹងឯងហើយអ្នកទាំងអស់គ្នាគឺវង្វេងដូចខ្ញុំអញ្ចឹងតែស្រាប់បាត់ដល់ខ្ញុំទៅប៉ះអាប្រធាននៃកម្មពុទ្ធសមាធិខ្ញុំក្លែកមើលច្បាស់តែម្ដងបាទច្បាស់ហើយឥឡូវហ្នឹងមានទស្សនៈមួយចំនួនគេនិយាយថាមិនបាច់ធ្វើសមាធិទេគ្រាន់តែយល់ហើយយកតែ subject និង object ទៅប្រើបានហើយអាហ្នឹងគឺថាទស្សនៈហ្នឹងក៏ល្អដែរប៉ុន្តែនៅខ្វះពីព្រោះសមាធិហ្នឹងជាការហាត់ឲ្យមានអាសតិដឹងកាន់តែខ្លាំងឡើងបាទអាហ្នឹងដូចកន្លែងយើងសោមជើងចឹងណាយើងសោមជើងសម្រួចអាសតិដឹងណាស្រាប់តែមកដល់អាការរស់នៅជាក់ស្ដែងគាត់តែយើងចង់មើលវាព្រឹកមកបាទតែបើមិនវាអត់មានសមាធិយើងត្រូវខំប្រឹងបកើហ្នឹងហើយដូច្នេះខ្ញុំទ្រឹស្ដីរបស់ខ្ញុំសមាធិបូកនឹងការដេញការដេញមានសតិដឹងប្រធានហ្នឹងអាហ្នឹងដេញខ្ញុំមើលឃើញល្អទៅហ្នឹងឯងបាទ
មេរៀនលោកគ្រូមេរៀនលោកគ្រូប្រធាននឹងកម្មហ្នឹងយើងយកទៅច្បាច់ចូលគ្នានឹងសតបដ្ឋាន4លោកគ្រូបាទត្រឹមត្រូវសតបដ្ឋានបាទគឺត្រូវល្អណាស់សតបដ្ឋាន4ផ្លូវមូលតែមួយដែលធ្វើដំណើរទៅកាន់ភាពគេហៅថាពលត្រូវនៃធម្មធាតុរបស់ព្រះពុទ្ធហ្នឹងគឺមានតែសតបដ្ឋាន4ហ្នឹងទេហើយគ្រប់គម្ពីរបត្រៃបេដកដែលនិយាយរឿងអប់រំចិត្តចៅស្ថាបឋាន4ទេត្រឹមត្រូវនៅក្នុងបាទនៅក្នុងពោធិបតិយធម៌គឺធម៌37ប្រការដែលប្រពុតទុកឲ្យយើងសម្រាប់រកផ្លូវទៅកាន់ធម្មជាតិប្រពុតហ្នឹងគឺទី1គឺស្ថាបឋាន4ហ្នឹងហើយបាទបាទបាទស្ថាបឋាន4ទី2សមាបធាន4ទី3ពលៈ5អឺអន្ទ្រី5ពលៈ5ពោចង្គៈ7អរិយមគ្គអង្គ8អឺជើងជាផ្លូវសម្រាប់ធ្វើដំណើរទៅរកធម្មធាតុប្រពន្ធនឹងឯងខ្ញុំចាំទ្រឹស្ដីលោកគ្រូកាលខ្ញុំរៀនយូរខ្ញុំចាំតែទ្រឹស្ដីឯងបាទប៉ុន្តែខ្ញុំមើលទៅទ្រឹស្ដីលោកគ្រូដែលចំបាច់ដាក់ទៅចូលខ្លាំងជាងគេគឺសតបដ្ឋាន4ដែលយើងហៅថាកាយានុបស្សនាបានតតែយើងមានប្រធានមួយកម្មមួយទើបយើងអាចកាយក្នុងកាយនឹងកាយមួយវាជាល្អណាស់បាទកាយមួយជា small eye កាយមួយជា big eye បាទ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 ហើយយើងចាប់ផ្ដើមរុញវាឲ្យទៅវេទនាកើតឡើងកាលណាវេទនាកើតឡើងអាទួដឹងវេទនាវាជា big eye ហ៎ដល់ពេលអាវេទនាវាកើតឡើងហ្នឹងហើយយើងហៅថាហ្នឹង small eye យើងរុញរហូតដល់ចិត្តក្នុងចិត្តចឹងចិត្តក្នុងចិត្តមានន័យថាចិត្តមួយជាតួដឹងចិត្តមួយជាតួសត្វហ្នឹងឯងវ៉ាវល្អណាស់ល្អណាស់បាទបាទអញ្ចឹងខ្ញុំគិតថាច្បាច់មេរៀនលោកគ្រូចូលសតបដ្ឋាន4ថាវាស៊ីគ្នាទស្សនីយពុទ្ធដើមហ្នឹងណាបាទតែពួកខ្ញុំដល់ម៉ៃជជែកគ្នាដាក់ថាពុទ្ធសាសនាវិជាសាសមួយពុទ្ធសាសនាបែបនេះដែលខ្មែរយើងកំពុងគោរពយើងរាល់ថ្ងៃហ្នឹងល្អតែម្ដងចេះចេះក្រៅពីហ្នឹងល្អណាស់ខ្ញុំស្រឡាញ់ណាស់ពុទ្ធសាសនាវិជាសាសវិជាសាសពុទ្ធសាសនាបាទវិជាសាសរបស់ពុទ្ធសាសនាយើងពុទ្ធសាសនាយើងសពថ្ងៃហ្នឹងវាមានคล้ายវាមានប្របីនេះបាទអញ្ចឹងហើយបានពួកខ្ញុំនាំគ្នាស្រាវជ្រាវយើងមិនសុទ្ធតាមរយៈពិសោធន៍បើវាជាពិសោធន៍បានន័យថាវាជាវិជាសាសបើពុទ្ធសាសនាមានលក្ខណៈពិសោធន៍គឺពុទ្ធសាសនានឹងជាពុទ្ធសាសនាបែបវិជាសាសដែលលោកគ្រូប្រើពាក្យថាសាសនាសកលបាទបាទអូបាទល្អណាស់ល្អណាស់បាទបាទល្អណាស់ហើយពួកខ្ញុំយកប្រធានបទមួយទៀតមកជជែកគ្នារឿងខ្លួនទីពឹងខ្លួនអត្តាហេអត្តណោនិថោបាទបាទខ្លួនទីពឹងខ្លួនមានន័យថាប្រធានមានមួយនៅក្នុងហ្នឹងជា small eye មួយជា big eye ស្រាប់បាត់ហើយគ្រាន់តែយើងពោលថាខ្លួនជាទីពឹងនៃខ្លួនដោយលោកគ្រូប្រើពាក្យថាខ្ញុំកំពុងដឹងថាខ្ញុំខឹងបាទបាទបាទអញ្ចឹងតែខ្លួនជាទីពឹងនៃខ្លួនយើងចូលរូបមន្តលោកគ្រូបាញ់ហ្មងអាហ្នឹងបាទបាទបាទអូបាទចូលរូបមន្តលោកគ្រូបាញ់ហ្មងបាទបាទខ្ញុំយកមកជជែកគ្នាជាមួយអែមងុយជាមួយបងវិបុលជាមួយបងសំណាងសិតតាអ្នកការស្រឡាញ់ពុទ្ធសាសនាហើយប៉ុន្តែគ្រាន់ថាខ្ញុំចង់ឲ្យគាត់ពាល់ត្រូវក្នុងចំណុចប្រធាននឹងកម្មហើយដើម្បីបានធម្មពលគេហៅថាធម្មជាតិប្រពុតនឹងយកមកជជែកគ្នាទៅបានវារីកចម្រើនខ្លាំងអញ្ចឹងបាទខ្ញុំសប្បាយចិត្តហើយលើសូលោកគ្រូបង្កើតក្រុម
ក្រុមហ្នឹងគ្រូក្រុមសិក្សាពីចម្ងាយហ្នឹងបាទនៅស្រុកយើងគេក៏មានដែរហ្នឹងគេហៅ e-learning អូ e-learning បាទបាទ e-learning អប់រំពីចម្ងាយតាមរយៈអេឡិចត្រិចហ្នឹងគេហៅ e-learning ដែលគ្រូបាទដែលគ្រូធ្វើរាល់ថ្ងៃហ្នឹងបាទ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 អើហើយការងារនេះបើសិនជាពួកខ្ញុំទទួលបានធម្មធាតប្រពុតនឹងគ្រប់គ្នាគឺថាជួយស្រុកយើងបានច្រើនណាពីព្រោះស្រុកយើងស្រាប់ថ្ងៃគេហៅថាកំពុងខ្លាំងខ្លាយលោកគ្រូបាទបាទកំពុងខ្លាំងខ្លាយនឹងខ្លាំងមែនតើខ្លាំងខ្លាយពីព្រោះធម្មទេសនាដែលចាក់ផ្សាយតាមវិទ្យុចាក់ផ្សាយតាមអីអីហ្នឹងមិនមែនរិះគន់ទេអានេះពលការពិតគឺសំដែងតែរឿងនិទានបាទចំដែររឿងនិទានបាទអត់មានឲ្យផុសចេញជាលក្ខណៈរកច្រកត្រឡប់ទៅផ្ទះអត់មានទេ going home គឺបាទអត់មានសោះហ្មងបាទ going home នៅលោកគ្រូខ្ញុំពីដើមខ្ញុំលើពាក្យហ្នឹងខ្ញុំអត់រំជួលទេប៉ុន្តែពេលដែលខ្ញុំចូលសមាធិយើងដាក់អារម្មណ៍ថាទទួលយកធម្មធាតពេញបេះដូងដែលជាមេរៀនចុងក្រោយ silent នេះបាទខ្ញុំសាកមើលពេលដែលយើងពូល going home ហាក់បីដូចជាយើងនឹងត្រូវគេបោះបង់ចោលកដាលមហាសាគររាប់ឆ្នាំហើយត្រូវឃើញកប៉ាល់មួយមកយកបាទហើយពូលពាក្យថាតោះយើងទៅផ្ទះវិញពេលដែលយើងមានអារម្មណ៍នោះលោកគ្រូថាវារំជួលខ្លាំងមែនទេលោកគ្រូបាទបាទបាទពាក្យ going home ហ្នឹងបើអ្នកមិនបានពាល់ត្រូវនៅធម្មជាតិប្រពុតនិយាយទៅអត់រំជួលទេលោកគ្រូបាទអត់រំជួលទេបាទប៉ុន្តែពេលដែលយើងបានទទួលមកយើងបានថាយើងកំពុងវង្វេងក្នុងវដ្តសង្សារនេះឆ្ងាយសែនអណែកអណន្តឥឡូវហ្នឹងយើងបានកប៉ាល់មកទទួលហើយយើងអរខ្លាំងណាស់ហើយបើនៅក្នុងពុទ្ធសាសនាគាត់បានបង្ហាញផ្លូវអញ្ចេះថាបុគ្គលទាំងឡាយណាដែលមានព្រះនិព្វានជាអារម្មណ៍ហើយយ៉ាងយូរ7ជាតិនឹងទៅដល់ព្រះនិព្វានជាមិនខានបាទហើយទ្វាអបាយភូមិទាំង4ត្រូវបិទជាស្វ័យប្រវត្តិបាទបាទបាទហ្នឹងគឺទស្សនវិពុទ្ធហ្នឹងខ្ញុំនិយាយចំខ្ញុំរៀនច្បាស់លោកគ្រូប៉ុន្តែគាត់ថាវាអត់ធ្លុះគាត់ថាបានមកច្បាស់បាទហើយឥឡូវធ្លុះទេឥឡូវហ្នឹងបងអូនកំពុងវែកញែកហ្នឹងវាច្បាស់តែម្ដងខ្ញុំស្ដាប់បាទអានេះដល់ខ្លួនខ្ញុំផ្ទាល់វាអត់ច្បាស់ពុទ្ធសាសនាដែរដល់បងអូនវែកញែកមកវាភ្លឺបាទភ្លឺតែម្ដងចឹងមិនបាទហើយបើសិនជាមានវេទិកាជួបជុំគ្នារឿងប្រពុទ្ធសាសនាគឺចំណុចពុទ្ធសាសនាដែលខ្ញុំរៀនហ្នឹងត្រូវនឹងទ្រឹស្ដីលោកគ្រូច្រើនណាបាទបាទត្រូវច្រើនប៉ុន្តែគ្រាន់ថាសម័យមុននោះខ្ញុំមើលអត់ឃើញគ្រូឥឡូវខ្ញុំមើលឃើញថាមេរៀនលោកគ្រូច្បាច់ចូលទៅហ្នឹងគឺវាផុសមកហ្មងផុសសាសនាពិតមកវិញណាបាទវាអត់វាអត់คล้ายคล้ายបាទវាមានអំណះអំណាងវាមានហេតុផលពិតបាទបាទចាំត្រូវណាហើយបាទហើយពុទ្ធសាសនាយើងបើក្នុងការនិយាយសពថ្ងៃគេហៅថាបាំងដោយពាក្យឬក៏បាំងដោយបញ្ញត្តិបាទបាទបាទបាំងដោយពាក្យបាំងដោយបញ្ញត្តិបាទពីព្រោះនៅក្នុងអភិធម្មលោកចែកសេចក្តីពិតហ្នឹងជាពីរប្រភេទមួយគេហៅពិតបរមត្ថមួយពិតដោយសន្មតគេហៅថាបញ្ញត្តិបាទពិតបាទពិតដោយបញ្ញត្តិហ្នឹងឧទាហរណ៍ថាខ្ញុំឃើញអ្នកក្រសុំទានខ្ញុំឲ្យលុយគាត់1,000អញ្ចឹងអ្នកនៅជុំវិញដែលបាញ់ភ្នែកមកគេថាខ្ញុំហ្នឹងមនុស្សល្អអាហ្នឹងគេថាពិតដោយបញ្ញត្តិទេបាទបាទតែ
បបពិតដោយបរមត្ថបានន័យថាខ្ញុំនឹងកំពុងសន្សំនៅសេចក្តីល្អសម្រាប់ខ្លួនឯងឲ្យ credit នៃល្អនឹងវាសន្សំក្នុងខាងមពលប្រពុតវ៉ាវបានន័យថាបើយើងបាទបាទអញ្ចឹងទ្រឹស្តីលោកគ្រូដាក់មកធ្វើឲ្យខ្ញុំយល់វាច្បាស់ទៅច្បាស់ទៅអូល្អណាស់ល្អណាស់បាទបាទហើយនៅក្នុងពុទ្ធសាសនាយើងគេហៅអំពើល្អ10យ៉ាងហ្នឹងគេហៅថាបារមី10បាទហើយនៅក្នុងលោកគ្រូអង្ការលោកប្រើពាក្យថាក្រឡ10បាទប៉ុន្តែពាក្យហ្នឹងបើសិនជាយកទ្រឹស្ដីលោកគ្រូទៅច្បាច់ចូលបារមី10ហ្នឹងច្បាស់ជាងបាទជាងលោកគ្រូញែកទៅវាច្បាស់ជាងពីព្រោះនៅពុទ្ធសាសនាយើងគេចោទថាកាន់ពុទ្ធសាសនាហ្នឹងគឺឲ្យក្រកាពិតអត់ទេពុទ្ធសាសនាហ្នឹង10យ៉ាងដែលធ្វើដំណើរកាន់តែប្រពៃហ្នឹងគឺប្រើលុយតែមួយទេលោកគ្រូគឺទានបារមីហ្នឹងគឺត្រូវលុយឯងបាទចាប់ពីទី2រហូតដល់ទី10គឺមានសិលបារមីនិព្វកមបារមីបញ្ញាបារមីសច្ចៈបារមីព្យាយាមបារមីអធិដ្ឋានបារមីមេត្តាបារមីនិងឧបេក្ខាបារមីបាទ9នេះគឺអត់ប្រើលុយទេគឺប្រើធម្មពលចិត្តយើងហៅថាធម្មពលអ្នកដឹងហ្នឹងធម្មពលអ្នកដឹងធ្វើឲ្យអាមហាកុសលដែលយើងសំនៅក្នុងក្រឡ10ហ្នឹងគឺពេញលឿនបាទពេញលឿនណាបាទអញ្ចឹងក៏ឡាននេះគឺជាយោបល់ខ្ញុំមើលឃើញទ្រឹស្ដីលោកគ្រូនឹងច្បាច់ចូលមកពុទ្ធសាសនាយើងចំណុចណាក៏បកស្រាយល្អដែរលោកគ្រូបាទអញ្ចឹងបាទបាទចំណុចណាល្អគ្រប់ចំណុចលោកគ្រូឲ្យតែយកទ្រឹស្ដីរបស់លោកគ្រូយកមកច្បាច់បាទខ្ញុំសាកពិសោធន៍ជជែកគ្នាមើលទៅអ្នកក្រុមខ្ញុំហ្នឹងគេសួរខ្ញុំថាចុះមិនខ្ចេះចេះពយល់អញ្ចឹងសួរខ្ញុំអញ្ចឹងណាបាទខ្ញុំថានេះយកយើងពយល់នេះពយល់តាមទ្រឹស្ដីលោកគ្រូបាទអ្នកទាំងអស់គ្នាយល់ទ្រឹស្ដីលោកគ្រូគឺយល់ដូចខ្ញុំអញ្ចឹងបាទខ្ញុំបានម្នាក់ហ្នឹងគឺស្បស្បាយបាទនៅតុកាហ្វេឲ្យទៅតនេហ្នឹងណាត់គ្នាមកហ្នឹងគឺជជែកតែរឿងហ្នឹងលោកគ្រូបាទល្អណាស់ជជែករឿងហ្នឹងអញ្ចឹងបាទឥឡូវខ្ញុំចង់នាំប្អូនឲ្យយល់អំពី going home នឹងតិចបាទនៃ the going home ប្រិយមិត្តជាទីស្នេហានិងនឹករលឹកខ្ញុំសូមស្លេះកិច្ចសន្ទនារវាងខ្ញុំនិងលោកដោមណរិនស្ដីអំពីប្រព័ន្ធប្រធានកម្មបន្សុទ្ធព្រះពុទ្ធសាសនាខ្មែរខ្ញុំសូមស្លេះកសន្ទនានេះត្រឹមនេះសិនសូមលោកអ្នកបន្តស្ដាប់កិច្ចសន្ទនានេះនៅក្នុងវគ្គផ្សេងទៀតសូមអ្នកនិងក្រុមញាតិឆ្លងផុតពីអវិជ្ជាទៅដល់មានវិជ្ជាភ្លឺស្វាងសូមលោកអ្នកនិងក្រុមញាតិឆ្លងផុតពីភាពងឹតទៅជួបនិងពលិពុណរាយសុភមង្គលនិងបរមសុខសូមលោកអ្នកនិងក្រុមញាតិឆ្លងផុតពីវាវត្តសង្សារកាត់ស្លាប់ទៅដល់ពិភពព្រះនិព្វានរួចផុតទុក្ខទាំងពួងសន្តិភាពសន្តិភាពសន្តិភាពខ្ញុំមកចាន់សំណុំសូមអរគុណនិងជម្រាបលាThank you.
ដោយនមសរណំកច្ឆានិសង្ឃំសរណំកច្ឆាSangham